ណាឋានៈតំណែងទូនីតិព្រះអង្គជាស្ដេចចក្រពត្រត្រាធិរាជអញ្ចឹងញាតិញោមណាគ្រប់ក្រមក្សត្រណាប្រទេសដតៃទៀតនគរដតៃទៀតជាចំណុះរបស់ព្រះអង្គទាំងអស់បើសិនជាព្រះអង្គមិនត្រាស់ដឹងមិនព្រះអង្គមិនចូលបួសជាបព្វជិតស្វែងរកធម៌ព្រះអង្គជាស្ដេចញាតិញោមអញ្ចឹងព្រះអង្គលះបង់ទាំងអស់ទ្រព្យសម្បត្តិប្រពន្ធកូនប្តីសិយអ្វីព្រះអង្គលះបង់ទាំងអស់ដើម្បីស្វែងរកពូធានានៃការត្រាស់ដឹងគោលបំណងរបស់ព្រះអង្គគឺតែម្យ៉ាងទេស្អីគេញាតិញោមគឺយកឯងមកសំដែងចែកជូនញាតិញោមពុទ្ធបរិស័ទស្ដាប់ប៉ុណ្ណេះសូមអនុមោទនាខ្ញុំកណ្ដាលសូមចូលរូបបណ្ដឹងចោះលើលោកខ្វះខាតអីល្មមលើហើយញាតិញោម5នាទីថ្ងៃសូមខន្តីអភ័យទោសពីសំណាក់ញាតិញោមពុទ្ធបរិស័ទក៏ដូចជាកណ្ដាលលោកម្ចាស់ជាពិសេសលោកម្ចាស់ជាធម្មមិត្តណាដែលសំដែងពធជាមួយខ្ញុំកណ្ដាលនេះមានសេចក្តីខុសត្រូវអីលើយល់យ៉ាងណាសូមចូលរូបមេត្តាពេញបន្ថែមឯសំបកេតបនជុនបនដល់ញាតិញោមទាំងអស់លោកចាស់បានទទួលនូវមគ្គផលឬក៏ចាស់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាហើយខ្ញុំកណ្ដាលសូមប្រគល់នាទីនេះទៅលោកចាស់វិរិយធម្មពុសតមុនចូលរួមសំដែងបន្តសូមអនុមោទនាកណាសាធុហ្នឹងហើយព្រោះណាស់ហ្នឹងហើយសាធុឲ្យគ្រប់3ដងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទបានឮសំឡេងព្រះអង្គធម្មតេរោចន្ទសុផនព្រះអង្គបានបកស្រាយតកតងនឹងសទ្ធាសម្បទាហ្នឹងហើយសទ្ធាសម្បទាដល់ព្រមដោយសទ្ធាព្រះអង្គបានវែកញែកសទ្ធាមាន4ណាញាតិញោមមានកម្មសទ្ធាវិបាសទ្ធាកម្មសកតាសទ្ធានិងតថាពោធិតថាគតពោធិសទ្ធាហ្នឹងហើយតថាគតពោធិសទ្ធាហ្នឹងជឿទៅលើការត្រាស់ដឹងរបស់សម្មាសម្ពុទ្ធអីចឹងទៅហ្នឹងហើយមួយទៀតជឿទៅលើថាសត្វពិតជាមានកម្មជាផៅពួងរបស់សត្វអីចឹងទៅមួយទៀតជឿទៅលើអំពើមួយទៀតជឿទៅលើផលនៃអំពើដែលយើងបានប្រព្រឹត្តហ្នឹងណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដែលព្រះអង្គបានបកស្រាយវែកញែកចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទតាមរលកធាតុអាកាសនៃប៉ុស្តិ៍វិទ្យុមេត្រីដែលផ្សាយចេញពីប៉ុស្តិ៍មេត្រី SM107.3 មេហ្គាហឺតនេះដែលញាតិញោមពុទ្ធបរិស័ទទាំងញាតិញោមនៅទីក្រុងភ្នំពេញទាំងញាតិញោមនៅតាមបណ្ដាខេត្តផ្សេងៗទៀតហ្នឹងហើយនិយាយរួមទៅខេត្តដែលនៅក្បែរភ្នំពេញហ្នឹងស្ដាប់បានគ្រប់ខេត្តហ្នឹងហើយដូចជាខេត្តកដាលខេត្តកំពង់ស្ពឺតាកែវព្រៃវែងខេត្តកំពតអីហ្នឹងណាញាតិញោមពុទ្ធបរិស័ទគឺស្ដាប់បានញាតិញោមបើកនៅប៉ុស្តិ៍ 107.3 ហ្នឹងទៅគឺស្ដាប់លឺហើយណាញាតិញោមដែលអាត្មាភាពទាំងពីរព្រះអង្គមានអាត្មាភិក្ខុពៅសួតនិងប្រគុណម្ចាស់ច័ន្ទសុផនផ្សាយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយមួយអន្លើទៀតអាត្មាភាពមុននឹងសម្ដែងក៏ដូចជាលើកយកធរយកមកសម្ដែងជាជូនដល់ញាតិញោមសាធុសពបរោះក្មេងចាស់ប្រុសស្រីទាំងអស់អាត្មាក៏សូមធ្វើការចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងដែរហ្នឹងហើយចម្រើនពរចំពោះញាតិញោមដែលតែងតែយកចិត្តទុកដាក់ស្ដាប់និងព្រះសន្តានជារៀងរាល់ថ្ងៃនៅកម្មវិធីខ្ញុំកណ្ដាភិបនិងប្រគុណម្ចាស់ទាំងពីរព្រះអង្គនេះដែលកម្មវិធីនេះគឺកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាហ្នឹងហើយឃើញទេញាតិញោមកម្មវិធីដែលបង្កើតខ្លួនឯងធ្វើខ្លួនឯងហ្នឹងសូម្បីតែនិយាយក៏ចង់មិនត្រូវដែរញាតិញោមហ្នឹងហើយកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដែលញាតិញោមសាធុសពបរិស័ទហ្នឹងតែងតែយកចិត្តទុកដាក់ស្ដាប់ជារៀងរាល់ថ្ងៃហ្នឹងហើយ
ហើយមួយអន្លើទៀតខ្ញុំកណ្ណាអាត្មាភិបភិក្ខុបើសួតក៏សូមធ្វើការចម្រើនពរនឹងមានសង្ឃដីកាតិចតួចហ្នឹងហើយមានធរៈដីកានិងសង្ឃដីកាចម្រើនពរប្រាប់ដល់ញាតិញោមសាធុសពបរោះក្មេងចាស់ប្រុសស្រីហ្នឹងឲ្យបានដឹងឲ្យបានយល់នៅក្នុងកម្មវិធីនេះហ្នឹងហើយញាតិញោមមួយចំនួនទៅក៏គាត់កឹតផ្សេងទៅមួយចំនួនទៅក៏គាត់កឹតផ្សឹងទៅហ្នឹងហើយចំពោះកណ្ណាគុណម្ចាស់ក៏ព្រះអង្គក៏ចឹងដែរហ្នឹងហើយក៏អង្គខ្លះទៅលោកក៏គិតថាចេះល្អចុះមិនល្អចឹងទៅក៏ប៉ុន្តែសម្រាប់ដែលកម្មវិធីខ្ញុំកណ្ណាអាត្មាភាពទាំងពីរព្រះអង្គគឺអាត្មាបង្កើតឡើងធ្វើឡើងគឺមានគោលការណ៍ជាក់លាក់និងគោលការណ៍ច្បាស់លាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងហើយមកមានញាតិញោមមួយចំនួនទៅថាប្រគុណម្ចាស់សម្ដែងពីព្រះអង្គហើយមិនបានមិនសម្ដែងតគ្នាទៅវិញទៅមកទៅវិញទៅមកទៅណាញាតិញោមហ្នឹងហើយមិនសម្ដែងតគ្នាទៅវិញទៅមកទៅវិញមកទៅហ្នឹងហើយញាតិញោមខ្លះទៅគាត់ក៏ចង់បានចឹងហ្នឹងហើយហើយញាតិញោមមួយចំនួនទៅគាត់ថាបើសម្ដែងតគ្នាទៅវិញទៅមកទៅវិញមកចឹងទៅវាដូចជាស្ដាប់មិនបានអីចេះចុះដូចជាយើងឆ្លោះគ្នាយើងប្រឆាំងគ្នាអីចេះចុះចង់ឲ្យសម្ដែងមួយអង្គចប់ហើយមួយអង្គបន្តទៅទៀតអញ្ចឹងមិនថ្វាយនោះទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយសម្រាប់អាត្មាទាំងពីរព្រះអង្គវាបានប្រភេទមិនក៏បានដែរប៉ុន្តែគួរថាសម្ដែងម្ដងមួយអង្គម្ដងមួយអង្គទៅឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងបានស្ដាប់ហ្នឹងហើយបានស្ដាប់យល់មួយចំណុចមួយចំណុចដោយប្រគុណម្ចាស់ធម្មរោច័ន្ទសុផនព្រះអង្គបានបកស្រាយមិនអញ្ចឹងថាបកស្រាយមួយអង្គមួយអង្គអញ្ចឹងទៅឲ្យញាតិញោមហ្នឹងឯងងាយយល់ស្ដាប់យល់ស្ដាប់ដឹងហ្នឹងឯងហើយយ៉ាងណាមិញកម្មវិធីដូចជាតែផ្សេងអីមានប្រគុណម្ចាស់2អង្គ3អង្គអីចឹងមានការមានន័យថាសម្ដែងតគ្នាទៅវិញទៅមកទៅវិញទៅមកឯហ្នឹងក៏មានកម្មវិធីលោកចឹងដែរទៅពេលចឹងទៅអាត្មាគាត់ថាបើធ្វើចឹងចឹងទៅខ្លាចគីឡូជន់គ្នាជន់អីចឹងណាញាតិញោមហ្នឹងឯងពួកអីអានេះវាជាតាមកំណត់តាមមតិរបស់មនុស្សយើងម្នាក់ម្នាក់ទេការយល់ឃើញហើយយ៉ាងណាមិញការតម្រូវចិត្តបំពេញចិត្តរបស់ញាតិញោមបំពេញចិត្តទៅលើអ្នកដទៃមិនងាយនោះទេញាតិញោមពុទ្ធបរិស័ទដោយថ្មាច្រើនតែបញ្ជាក់ច្រើនតែប្រាប់ញាតិញោមអញ្ចឹងថាកំណត់យើងតែម្នាក់ឯងកំណត់យើងតែមួយអង្គឯងកំណត់យើងតែពីរព្រះអង្គដោយថ្មាទាំងពីរព្រះអង្គអញ្ចឹងទៅតម្រូវចិត្តញាតិញោមពុទ្ធបរិស័ទកំណត់រាប់រយកំណត់រាប់ពាន់មិនងាយទេញាតិញោមពុទ្ធបរិស័ទមិនងាយណាហ្នឹងហើយមិនងាយទេញាតិញោមយើងថាធ្វើអញ្ចឹងវាត្រូវយើងថាធ្វើអញ្ចឹងវាល្អហើយប៉ុន្តែគាត់ថាតែកំឡុងមកគេថាមិនត្រូវមិនល្អអីចឹងណាញាតិញោមអញ្ចឹងបានថាការតម្រូវចិត្តចំពោះអ្នកដតីការតម្រូវចិត្តចំពោះញាតិញោមសាទៅសំបរោះហ្នឹងគឺមិនងាយទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដូចថ្មបានបញ្ជាក់មកអញ្ចឹងថាកំណត់យើងតែមួយកំណត់យើងតែពីរទៅតម្រូវកំណត់គេរាប់រយរាប់ពាន់អ្នកមិនងាយទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយការតម្រូវចិត្តរបស់អ្នកដតីការតម្រូវចិត្តរបស់ញាតិញោមអាត្មាចង់បញ្ជាក់ញ៉េះដែរណាញាតិញោមខ្លះទៅនិយាយអញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទហ្នឹងក៏ចូលចិត្តស្ដាប់ដែរហ្នឹងហើយខ្លះទៅក៏គាត់មិនចូលចិត្តស្ដាប់អីចឹងទៅជាពិសេសញាតិញោមដូចជាអាត្មាភាពផ្សាយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកហ្នឹងគឺមានញាតិញោមស្ដាប់ច្រើនបើតាមអាត្មាមើលទៅញាតិញោមគាត់ខលមកអាត្មាតាំងពីញោមបឹងត្បែកញោមទូលទពូងញោមទូលកោកស្ដាប់ច្រើនណាញាតិញោមហ្នឹងហើយនៅក្នុងកម្មវិធីអាត្មាពួកនិយាយហ្នឹងស្ដាប់ច្រើនដែរហ្នឹងហើយគាត់ខលមកថាំងដេចគុណនិយាយលើច្បាស់គាត់ថានៅក្នុងទីក្រុងភ្នំពេញលើច្បាស់អត់មានរអាក់រអួលទេហ្នឹងហើយគាត់ថាសំឡេងផ្ដាច់គុណភាពើសួតហ្នឹងនឹងប្រគុណចាស់ច័ន្ទសុផនហ្នឹងបានម្យ៉ាងម្នាក់មិនដឹងថាម្យ៉ាងម្នាក់ហ្នឹងម្យ៉ាងឡើយមិនទេហ្នឹងហើយគាត់ថាព្រោះម្យ៉ាងម្នាក់
ហ្នឹងហើយចឹងហើយញាតិញោមហ្នឹងហើយរឿងសម្លេងរឿងដងហ្នឹងវាចឹងហើយព្រោះឲ្យវាតកតោនឹងប៉ុននឹងកសលរបស់យើងដែរហ្នឹងហើយសម្លេងហ្នឹងហើយសន្សំអស់ឲ្យបានប៉ុណ្ណឹងហើយញាតិញោមគាត់ថាប្រគុណម្ចាស់ច័ន្ទសុផនបានមួយយ៉ាងប្រគុណម្ចាស់ពៅសួតហ្នឹងបានមួយយ៉ាងទៅគាត់ថាព្រោះមួយយ៉ាងមួយយ៉ាងម្នាក់ហ្នឹងហើយញាតិញោមពុតបរិស័ទហ្នឹងហើយពួកអីមនុស្សផ្សេងគ្នាញាតិញោមត្រូវចាំថាមនុស្សផ្សេងគ្នាហ្នឹងហើយអញ្ចឹងបានមួយយ៉ាងមួយយ៉ាងម្នាក់អីចឹងទៅហើយញាតិញោមនឹងគាត់តែមកសบายចិត្តណាស់ថាលឺដីគុណនិយាយមកចំចំណុចចំអីគាត់អញ្ចឹងទៅស្មានថាអឺញាតិញោមហ្នឹងហើយមានញាតិញោមអញ្ចឹងទៅគាត់ក៏ត្រូវចិត្តត្រូវកំណត់អីអញ្ចឹងទៅប៉ុន្តែអាត្មាខ្លាចតែមានញាតិញោមផ្សេងផ្សេងអីទៀតទៅគាត់មិនត្រូវចិត្តត្រូវកំណត់អីចឹងណាញាតិញោមហ្នឹងអារឿងការបំពេញកំណត់បំពេញទឹកចិត្តអ្នកដទៃអាត្មាលើកមួយខ្លៃយកមកនិយាយញាតិញោមហ្នឹងហើយមានឪពុកនិងកូនជិះសត្វលាញាតិញោមដែលលើគេនិយាយទេជិះលាញាតិញោមសត្វលាយើងដូចសត្វសេះហ្នឹងណាដែលលើគេនិយាយដែលលើគេនិទានឲ្យស្រាប់ហ្នឹងញាតិញោមហ្នឹងហើយអឺឪពុកនិងកូនទាំងពីរនេះឲ្យកូនហ្នឹងក៏បានធ្វើជំនួញដូចជាលក់ហៅថាលក់សម្ពួតលក់អីចឹងតាមស្រុកតាមភូមិអីចឹងហើយនៅសម័យនោះមានអឺម៉ូតូមានឡានណាញាតិញោមសម័យពីដើមហ្នឹងគឺយកសត្វហ្នឹងហើយធ្វើជាយានជំនិះហ្នឹងហើយយកសត្វលាហ្នឹងញាតិញោមហ្នឹងហើយយកសត្វលាធ្វើជាយានជំនិះហ្នឹងហើយពេលចឹងទៅអឺម្ដងឪពុកទាំងកូនហ្នឹងជិះសត្វលាហ្នឹងទាំងពីរនាក់ញាតិញោមជិះសត្វលាទាំងពីរនាក់ជិះសត្វលាហ្នឹងទៅដល់ភូមិមួយអីចឹងទៅគេថាអើយហើយឪពុកទាំងកូនហ្នឹងអីក៏ក្តេររថៃអីក៏ក្រមម្លេះហ្នឹងហើយដឹងតែលាគ្នាតូចចឹងហើយសុកចិត្តជិះទាំងពីរនាក់ហើយលាកំពុងតែតូចផងជិះទាំងពីរនាក់ងាប់គ្នាហ្នឹងហើយពេលចឹងឪពុកនិងកូនតែអមការទេហ្នឹងហើយយើងជិះសត្វលាទាំងពីរនាក់ការទេងាប់លាអញ្ចឹងគេអត់ត្រូវចិត្តទេចុះហ្នឹងហើយមុនដំបូងឲ្យកូននឹងជិះលាឪនឹងដើរដឹកលាហ្នឹងហើយជិះលាឪនឹងអ្នកដើរដឹកកូនអ្នកជិះហ្នឹងហើយជិះកូនជិះជិះដល់ភូមិមួយទៀតភូមិហ្នឹងគេថាឲ្យកូនថាយីហេចុះអាកូននឹងក៏វាមិនដឹងអីចឹងហ្នឹងហើយឪចាស់ហើយសំអីឲ្យឪនឹងជិះលាខ្លួនឯងដើរដឹកទៅបែរជាខ្លួនឯងជិះសត្វលាឲ្យឪដើរដឹកណាអាគេខុសមួយទៀតណាដល់ពេលខុសមួយទៀតអាកូនថាឲ្យឪឥឡូវឪឯងជិះម្ដងឲ្យកុំឲ្យគេថាពេកហ្នឹងហើយខ្ញុំដើរដឹកពេលដែរឪជិះកូនដើរដឹកសត្វលានឹងទៅដល់ភូមិមួយទៀតគេថាយីហេចុះឪអីក៏គ្មានចិត្តធัวគ្មានចិត្តអាណិតមេត្តាដល់កូនអីសោះចឹងមានលាជិះហើយបែរជាមិនឲ្យកូនមិនឲ្យកូនជិះបែរជាខ្លួនឯងជិះឲ្យកូនដើរដឹកដល់ពេលចឹងឪថាអើយឥឡូវកូនជិះក៏ខុសឪជិះក៏ខុសជិះទាំងអស់គ្នាក៏ខុសឥឡូវមិនបាច់ជិះទេដើរដឹកទាំងអស់គ្នាតែមកទៅហ្នឹងហើយអាដើរដឹកទាំងអស់គ្នាដឹកទាំងអស់គ្នាទៅដល់ភូមិមួយទៀតគេថាទៀតគេថាចុះពីអ្នកឪកូននឹងឈូតក៏ជិះមានសត្វលាមានសត្វលាជិះហើយបែរជាមិនជិះយកសត្វលាដើរដឹកអញ្ចឹងអ្នកទាំងអស់គ្នាឈូតក៏ជិះហ្នឹងគេរកតែសត្វជិះយករកតែយានជំនិះជិះមិនបានហើយឯងពីអ្នកឪកូននឹងមិនឈូតក៏ជិះបានតែយកសត្វលាយកមកដឹកអញ្ចឹងមិននោមគ្នាជិះអាហ្នឹងញាតិញោមគេទេមិនត្រូវចិត្តគេទេញាតិញោមមុនដំបូងជិះទាំងពីរអ្នកខុសអាឪជិះកូនដឹកខុសអាកូនជិះឪដឹកខុសដល់ពេលអាយើងលែងជិះទាំងពីរដើរដឹកសត្វលាទាំងអស់គ្នាក៏ខុសអញ្ចឹងបានអាត្មាយករឿងនិទានខ្លីមកចង់បញ្ជាក់ថាការតម្រូវចិត្តអ្នកដទៃនឹងមិនងាយទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយញាតិញោមខ្លះទៅក៏សប្បាយក៏ពេញចិត្តញាតិញោមខ្លះទៅក៏គាត់មិនពេញចិត្តអីចឹងទៅហ្នឹងហើយញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គហ្នឹងក៏ចង់បញ្ជាក់ញាតិញោមប៉ុណ្ណឹងដែរញាតិញោមខ្លះទៅក៏គាត់ថាប្រគុណម្ចាស់បានជាមិនសម្ដែងក្បោះក្បាយទួលមុខគ្នាទៅវិញទៅមកមិនបកស្រាយទៅវិញទៅមកប្រគុណម្ចាស់ហ្នឹងគឺ
ឆ្លោះគ្នាឬមួយក៏មិនត្រូវគ្នាយ៉ាងម៉េចអាម៉េចអញ្ចឹងទេបានជាសំដែងម្ដងម្អងម្ដងម្អងអីចឹងអត់ទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអានេះវាជាទូនាទីយើងញាតិញោមហ្នឹងហើយទូនាទីយើងគឺអាចង់ឲ្យសំដែងម្ដងម្នាក់ម្ដងម្នាក់ព្រោះអីតាមកំណត់តាមបញ្ញាចេះចាំរបស់យើងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយព្រោះអីកាលណាបើយើងសំដែងស៊ូគ្នាទៅវិញទៅមកទៅវិញទៅមកអីចឹងអាគិតថាប្រាជ្ញារបស់មនុស្សម្នាក់ម្នាក់ផ្សេងផ្សេងពីគ្នាហ្នឹងហើយផ្សេងផ្សេងពីគ្នាខ្លាចកឡោស៊ូចេះស៊ូចុះអីទៅរបកស្រាយខុសទឹកចិត្តទឹកបតីរបស់ញាតិញោមរបកស្រាយមិនចំចំណុចអ្នកដែលស៊ូអីចឹងទៅអាចធ្វើឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលកំពុងតែស្ដាប់ហ្នឹងអាចចាប់កំហុសឬមួយក៏មិនពេញចិត្តមិនពេញបតីរបស់ញាតិញោមអីចឹងដែរណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងបានថ្មថាសំដែងម្ដងមកអង្គម្ដងមកអង្គទៅក៏ល្អណាល្អញាតិញោមពុទ្ធបរិស័ទហ្នឹងហើយព្រោះអីថ្មគាត់ថាកាលណាបើយើងសំដែងតគ្នាប្រើលិចប្រើកើតអីចឹងទៅខ្លាចកឡោបញ្ញាយើងខុសខុសគ្នាញាតិញោមកឡោយើងបកស្រាយចេះបកស្រាយចុះទៅខុសទឹកចិត្តរបស់ព្រះអង្គខុសទឹកចិត្តរបស់ញាតិញោមអីបកស្រាយមិនត្រូវអីចេះចុះអីចឹងកុំឲ្យញាតិញោមពុទ្ធបរិស័ទនឹងគុណហ្នឹងហើយហើយជាពិសេសញាតិញោមពុទ្ធបរិស័ទរឿងរិះគន់ហ្នឹងគឺច្រើនដែរហ្នឹងឥឡូវហ្នឹងបើតាមើលទៅញាតិញោមហ្នឹងហើយគឺច្រើនញាតិញោមត្រូវចាំថាពេលដែរភិក្ខុសង្ឃណាញាតិញោមចុះទៅជួយចុះទៅជួយសង្គមជួយអ្នកលិចទឹកជួយអ្នកក្រអីហ្នឹងដូចជាគ្មានកសែតគ្មានពលមានណាគេទៅចុះគេទៅយកអីទេហ្នឹងហើយក៏ប៉ុន្តែបើមានភិក្ខុសង្ឃណាប្រព្រឹត្តខុសអីចេះចោះតិចតួចចាំមើលកសែតមិនបាច់ហៅវាក៏វាមកដែរហ្នឹងហើយផ្សព្វផ្សាយពេញមកពិភពលោកអញ្ចឹងបានថ្មថាទាំងធ្វើល្អអំពើល្អរបស់សង្ឃមិនសូវមើលឃើញទេហ្នឹងហើយប៉ុន្តែអាទាំងធ្វើអាក្រក់តិចតួចហ្នឹងចាប់ផ្ដើមចាក់ដោតឆ្កឹះឆ្កៀលឲ្យរឿងទៅជាធំញាតិញោមពុទ្ធបរិស័ទអាហ្នឹងថ្មក៏សូមបញ្ជាក់ចែកជូនប្រាប់ដល់ញាតិញោមពុទ្ធបរិស័ទដែរថាយើងមកមុំកុំមាននេះកុំប្រកាន់ពេកញាតិញោមមើលតែស្រុកថៃប្រទេសថៃទៅគេនៅក្បែរក្បីយើងគេមិនសូវទៅប្រកាន់ច្រើនដូចយើងទេដូចជាសាមណេរអីចឹងវាយបាល់ឆាន់ផ្លែឈើបែបអីងាយធម្មតាហ្នឹងគេដូចជាគ្មានហៅថាដូចជាយើងចេះចុះអីទេប៉ុន្តែអាហ្នឹងបើយើងនិយាយទៅហៅថាតាមទំលៀមទម្លាប់ប្រពៃណីរបស់ប្រទេសគេណាបរមបរានដូនតាគេមកគេកាត់ចឹងហើយចំណាយខ្មែរយើងអីសាក់លេងបាល់សាក់ដាវឆាន់ផ្លែឈើលងនិយាយចង់និយាយអីហ្នឹងអូមិនចេះហ្នឹងហើយទុលទែលពេញវត្តពេញវាលហ្នឹងហើយហ្នឹងហើយមិនថ្លៃនោះទេញាតិញោមពុទ្ធបរិស័ទអាហ្នឹងទៅតាមនិគមទៅតាមស្រុកទៅតាមប្រទេសតាមច្បាប់តាមប្រពៃណីគេនេះមួយមួយក៏ប៉ុន្តែអាភិបចង់ថាបើប្រពៃណីណាបើទំលៀមទម្លាប់ណាបើសាសនាណាវាធ្វើឲ្យយើងចម្រុងចម្រើនយើងថែរក្សាទៅវាមានប្រយោជន៍ដល់ប្រទេសយើងអាហ្នឹងយើងធ្វើទៅហើយដូចជាយើងមានការប្រសង់ធ្វើខុសតិចតួចចេះចុះអីនោមគ្នាអាខ្លះទៅគួរតែគេលាបពណ៌ញាតិញោមខ្លះគេលាបពណ៌គេលាបពណ៌ថាលោកចេះលោកចុះអាឯងហ្នឹងមិនទាន់ដឹងរឿងស្អីរឿងស្អីចាប់ផ្ដើមបបោកវាងហ្នឹងហើយហាយចុះឡើងចុះឡើងព្រឹកដូចជាស្ពួតអញ្ចឹងមុនដបងវាលហាយចាំតិចទេយើងជាអនុមគ្នាចាប់ហាយចុះឡើងចុះឡើងហ្នឹងគឺវាលហាយលហុយអស់ហ្នឹងហើយហើយស៊ូថាសាសនាប៉ុណ្ណាសាសនារបស់ញាតិញោមទាំងអស់គ្នាមិនតែសាសនារបស់ថ្មទេញាតិញោមក៏សាសនាដែរពួកអីញាតិញោមជាអ្នកគ្រប់ពុទ្ធសាសនាដែរហ្នឹងអញ្ចឹងទាំងថ្មទាំងញាតិញោមពុទ្ធបរិស័ទទៅតែជួយជ្រោមជ្រែងគ្នាញាតិញោមណាហ្នឹងហើយហើយបើមានតែភិក្ខុសង្ឃមកបួសនៅក្នុងសំណាក់ពុទ្ធសាសនាហើយបើញាតិញោមពុទ្ធបរិស័ទមិនគ្រប់ត្រមិនជួយលើកដំកើងពុទ្ធសាសនាតែឲ្យពុទ្ធសាសនាយើងគ្រប់5000ព្រះវស្សាដែរអត់គឺអត់ទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយគឺអត់ទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទហ្នឹងសុំប៉ុណ្ណឹងញាតិញោមហ្នឹងហើយសុំចិត្តញាតិញោមប៉ុណ្ណឹងទៅចុះហើយឥឡូវឃើញថាចិត្តគីដល់ម៉ោងហើយអាត្មាភាពនឹងបកស្រាយនៅសម្បទាត្រ
អង្គទី6ដែលព្រះអង្គសម្ដែងនៅក្នុងសតនបៃដកភាគ48ទំព័រ322នេះគឺចំណុចទី5ព្រះអង្គបានបកស្រាយមិញហើយតកតងនឹងសទ្ធាសម្បទាតកតងនឹងសទ្ធានឹងអីហ្នឹងអញ្ចឹងអាភិបត្រង់ចំណុចទី6គឺព្រះអង្គសម្ដែងថាសីលៈសម្បទាហ្នឹងហើយសីលៈសម្បទាហ្នឹងគឺដល់ព្រមដោយសិលហ្នឹងហើយដល់ព្រមដោយសិលហើយអញ្ចឹងមុននឹងបកស្រាយរឿងសិលរឿងអីគឺចង់បញ្ជាក់ពីអត្ថន័យរឿងសិលបន្តិចហ្នឹងហើយបល័យលោកឲ្យឈ្មោះថាសីលៈហ្នឹងហើយសីលៈហ្នឹងសីលៈហ្នឹងហ្នឹងហើយហើយដល់ពេលខ្មែរយើងអានមិនអានជាបល័យណាសដសអេនឹងលអានអសិលអានជាសម្រាយប៉ុន្តែបល័យឈ្មោះថាសីលៈហ្នឹងហើយប្រែថាក្បាលប្រែថាកិរិយាប្រក្រតីប្រែថាតិចប្រែថាកិរិយាណាដែលអប់រំនៅកាយវិជាចិត្តរបស់យើងឲ្យស្អាតបរិសុទ្ធអាហ្នឹងលោកឲ្យឈ្មោះថាសិលហ្នឹងហើយហើយដូចជាប្រែថាក្បាលប្រែថាអីលោកសំដៅក្បាលសត្វក្បាលមនុស្សអីចឹងហ្នឹងញាតិញោមហ្នឹងហើយសិលហ្នឹងប្រៀបដូចចឹងធម្មតាញាតិញោមបើដូចជាក្បាលអាត្មាចង់ប្រៀបធៀបថាបើសិនជាគេកាត់ដៃកាត់ជើងញាតិញោមអីមមមយើងអាចរស់បានហ្នឹងហើយបើមិនដាច់ក្បាលយើងអាចរស់បានប៉ុន្តែបើយើងមានតែដៃមានតែជើងហើយគេសុំកាត់ក្បាលយើងស៊ូថាយើងរស់បានទេអត់ទេយ៉ាងណាមិញនៅក្នុងទូបននៅក្នុងទូកសលក៏ដូចនេះដែរព្រះអង្គឲ្យឈ្មោះថាសិលហ្នឹងគឺជាក្បាលនឹងហើយគឺជាក្បាលបើអត់សល់ក៏បានដែរញាតិញោមពុទ្ធបរិស័ទនឹងហើយនឹងឲ្យប្រែឈ្មោះថាសីលៈប្រែថាក្បាលនឹងគឺចង់មានន័យប្រៀបធៀបអញ្ចឹងណាញាតិញោមនឹងហើយគឺសល់នឹងប្រៀបដូចជាក្បាលប្រៀបដូចជាក្បាលនៃទូកុសលនៃបុណ្យអីចឹងណានឹងហើយបើបុណ្យកុសលទាំងឡាយទាំងពួងគឺគ្មានសល់នឹងក៏ដូចជាគ្មានក្បាលនៃបុណ្យអញ្ចឹងញាតិញោមពិចារណាមើលដូចជាគេចម្រើនព្រះបរិត្តណាញាតិញោមមួនប្រសងទៅចម្រើនព្រះបរិត្តនៃមួនប្រសងទៅសំដែងធម៌ទេសនានៃមួនប្រសងទៅសង្ឃទានអីជាដើមមុននឹងសម្ដែងហើមរានព្រះបរិត្តមុននឹងប្រសងសោតធัวស្វាត់ជាយអីផ្សេងផ្សេងញាតិញោមត្រូវវេវិញឲ្យសំសាល់អាសំសាល់ហ្នឹងហើយសំសាល់ឲ្យវេគ្នាហ្នឹងហើយចំផានព្រះបរិត្តក្តីនិមន្តប្រសងសង្ឃទានក្តីត្រូវតែសំសាល់សិនអញ្ចឹងព្រះអង្គថាសាល់ហ្នឹងសំខាន់ណាស់ហ្នឹងហើយហើយអញ្ចឹងត្រង់ចំណុចទី6ហ្នឹងព្រះអង្គឲ្យឈ្មោះថាសីលៈសម្បទាដល់ព្រមដោយសាល់ហ្នឹងអញ្ចឹងឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងមានសាល់សមាធិសាល់ទៅញាតិញោមហ្នឹងហើយទោះ3សាល់5ក្តីសាល់8ក្តីតាមឧបនិស្ស័យតាមចំណងចំណោចិត្តរបស់ញាតិញោមដែលចង់សមាធិនឹងហ្នឹងហើយបើញាតិញោមគាត់ថាអើយដេកគុណឲ្យខ្ញុំកណាមិនទាន់ហ៊ានលះបង់ចូលទៅដល់សាល់8នោះទេអញ្ចឹងញាតិញោមត្រឹមសាល់5ទៅហ្នឹងហើយសាល់5ទៅកាន់ត្រឹមសាល់5ទៅហ្នឹងហើយព្រះអង្គឲ្យយើងមានសាល់ហ្នឹងព្រោះព្រះអង្គគាត់ថាសាល់ហ្នឹងវាមានប្រយោជន៍ហ្នឹងហើយវាមានប្រយោជន៍សម្រាប់បើគោលដែលជាអ្នករក្សានៅសាលញាតិញោមពុទ្ធបរិស័ទហ្នឹងហើយកាលណាបើយើងមានសាលនៅក្នុងខ្លួនហើយព្រះអង្គថាយើងមាននៅសង្វរៈការសង្រួមហ្នឹងហើយយើងមានសាលនៅក្នុងខ្លួនយើងមាននៅសង្វរៈការសង្រួមហើយកាលណាបើយើងមានសង្វរៈការសង្រួមហើយព្រះអង្គសម្ដែងថាយើងរមែងមិនមាននៅវបដិសារៈហ្នឹងហើយវបដិសារៈមិនមាននៅវបដិសារៈគឺសេចក្តីក្តៅក្ហល់ក្ហាយចិត្តហ្នឹងហើយហើយកាលណាបើញាតិញោមពុទ្ធបរិស័ទមិនមាននៅវបដិសារៈសេចក្តីក្តៅក្ហល់ក្ហាយចិត្តវាធ្វើឲ្យយើងនឹងឯងមាននៅប្រមោជៈហ្នឹងហើយសេចក្តីរីករាយចិត្តហ្នឹងហើយហើយកាលណាបើយើងមាននៅប្រមោជៈសេចក្តីរីករាយចិត្តព្រះអង្គថាយើងមាននៅបៃតៈហ្នឹងហើយហ្នឹងហើយបៃតៈសេចក្តីឆ្អែតចិត្តហ្នឹងហើយកាលណាបើបុគ្គលនឹងមានបៃតៈសេចក្តីឆ្អែតចិត្តព្រះអង្គថាយើងនឹងឯងមាននៅសុខៈហ្នឹងហើយសុខៈសេចក្តីសុខហ្នឹងហើយសេចក្តីសុខស្ងប់ហើយកាលណាបើបុគ្គលនឹងឯងមានសេចក្តីសុខស្ងប់ហើយព្រះអង្គឲ្យឈ្មោះថាបុគ្គលនឹងឯងមាននៅបន្ធិហ្នឹងហើយហ្នឹងហើយមាននៅបសន្ធិបសន្ធិហ្នឹងគឺសេចក្តីស្ងប់រងាប់នៅផ្លូវចិត្តហ្នឹងហើយកាលណាបើបុគ្គលនឹងមានបសន្ធិសេចក្តីស្ងប់រងាប់នៅផ្លូវចិត្តហើយ
ឲ្យឈ្មោះថាបុគ្គលនឹងឯងមាននៅសមាធិការតម្កល់ចិត្តត្រូវនឹងហើយរហូតដល់មានតតរហូតដល់អនុបាទាប្រណិពាននឹងគឺមិនមានសេចក្តីខឹងមានសេចក្តីក្រោធមានលោភៈទោសៈមោហៈអីចឹងណាញាតិញោមពុទ្ធបរិស័ទអាហ្នឹងហើយអានិសង្សនៃប្រយោជន៍នៃសិលពួកព្រះអង្គសរសើរអញ្ចឹងណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយកាលណាបើយើងមានសិលមានទាននៅក្នុងខ្លួនហើយបុគ្គលនឹងឯងតែងតែប្រព្រឹត្តនៅសុចរិតប្រព្រឹត្តនៅកុសលធម៌ហ្នឹងហើយហើយកាលណាបើយើងប្រព្រឹត្តនៅសុចរិតប្រព្រឹត្តនៅកុសលធម៌ប្រព្រឹត្តនៅអំពើល្អទាំងឡាយទាំងពូនឹងវាធ្វើឲ្យញាតិញោមពុទ្ធបរិស័ទទាំងការរស់នៅប្រចាំថ្ងៃរបស់ញាតិញោមនឹងគឺបាននៅសុខបាននៅចម្រើនណាញាតិញោមហើយព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងថាបើញាតិញោមពុទ្ធបរិស័ទចង់ឲ្យបានសុខនៅក្នុងខ្លួនឯងនឹងកុំយើងកុំទៅបៀតបៀនអ្នកដទៃកុំទៅកាប់កុំទៅសម្លាប់កុំទៅកេងប្រវញ្ចអ្នកដទៃហើយយ៉ាងណាមិញបុគ្គលដែលអ្នកទៅកេងប្រវញ្ចអ្នកទៅសម្លាប់អ្នកដទៃអ្នកទៅជិះជាន់អ្នកដទៃមកពីបុគ្គលនឹងអត់មានសិលបានបុគ្គលនឹងធ្វើចឹងណាញាតិញោមអញ្ចឹងណាបើបុគ្គលនឹងឯងអត់មានសិលទៅបិទបិណ្ឌគេស៊ូថាខ្លួនឯងបានសុខអត់អត់ទេញាតិញោមញាតិញោមត្រូវចាំថាថ្ងៃហ្នឹងយើងឈ្នះគេមិនប៉ិតប្រកាសថាថ្ងៃក្រោយយើងឈ្នះគេទៀតទេគេថាម៉េចគេថាអ្នកឈ្នះមុខខ្លាញ់អ្នកចាញ់មុខខ្លាញាតិញោមពុទ្ធបរិស័ទហ្នឹងឯងអញ្ចឹងបានព្រះអង្គសម្ដែងថាពៀរងាប់ដោយការមិនចងពៀមិនមែនពៀរងាប់ដោយការចងពៀទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយនឹងត្រង់ចំណុចទី6ដែលព្រះអង្គសម្ដែងថាសីលសម្បទាហ្នឹងឲ្យញាតិញោមពុទ្ធបរិស័ទព្រមដោយសិលដល់ព្រមដោយសិលហ្នឹងហើយមានសិល5ក្តីសិល8ក្តីតាមដែលសទ្ធាជ្រះថ្លារបស់ញាតិញោមដែលអាចរក្សាបានដែលអាចកាន់បានអីចឹងទៅបើញាតិញោមថាអើយខ្ញុំកណាមិនហ៊ានកាន់សិល8ទេគឺមានសិក្ខាបទច្រើនអញ្ចឹងគុណចាស់អញ្ចឹងខ្ញុំកណាកាន់សិល5ហ្នឹងហើយញាតិញោមកាន់សិល5ទៅឬមួយក៏ញាតិញោមថាអើយខ្ញុំកណាជ្រះថ្លាលះបង់អីប្រពន្ធកូនទ្រព្យសម្បត្តិអីហ្នឹងឡើងកឹតឡើងគូអីហ្នឹងកោចៅអីគេណាស់ចាត់ចែងអញ្ចឹងខ្ញុំកណាចូលសាល8មកទៅគុំចាស់ហ្នឹងញាតិញោមចូលចាស់ហ្នឹងហើយអាហ្នឹងតាមសទ្ធាតាមទឹកចិត្តទឹកប្រតីរបស់ញាតិញោមជ្រះថ្លាអញ្ចឹងដែរអាហ្នឹងត្រង់សម្បទាទី6ដល់ព្រមដោយសាលហ្នឹងញាតិញោមហ្នឹងហើយសីលសម្បទាហ្នឹងដែលព្រះអង្គសម្ដែងនៅក្នុងសម្បទា8យ៉ាងនៅត្រង់ចំណុចទី6ហ្នឹងអញ្ចឹងចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់មានសាលគ្រប់គ្នាឯកាណាបើស្រុកទេសយើងមានសិលគ្រប់គ្នាប្រហែលជាគ្មានចោលលួចចោលប្លានទេញាតិញោមមកទៅហើយប្រហែលជាគ្មានអ្នកស្វាំងស្រីទេហើយបើគ្មានអ្នកស្វាំងស្រាស្វាំងអីហើយប្រហែលជាលែងមានគ្រោះថ្នាក់ចរាចរណ៍លែងមានបុកគ្នាងាប់ពេញផ្លូវពេញអីញាតិញោមក៏យើងមានសិលគ្រប់គ្នាញាតិញោមហ្នឹងហើយហើយមូលហេតុដែលយើងដាច់សិលហ្នឹងហើយដែលយើងទៅផឹកស្រាផឹកអីស្វាំងបើកបបុកគ្នាងាប់ពេញទឹកពេញដីហ្នឹងអញ្ចឹងបើញាតិញោមពុទ្ធបរិស័ទសមាធិសិលមានសិលនៅក្នុងខ្លួនគ្រប់គ្នាប្រហែលជាមានសុខសន្តិភាពមិនមានងាប់មិនមានអីនោះទៀតទេពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រមដល់នៅសិលញាតិញោមហ្នឹងហើយឲ្យដល់ព្រមនៅសិលមានសិល5សិល8តាមឧបនិស្ស័យតាមទឹកចិត្តជ្រះថ្លារបស់ញាតិញោមគ្រប់គ្នាហ្នឹងទៅហ្នឹងហើយហើយអាត្មាភាពមុននឹងបញ្ចប់នេះអាត្មាក៏សូមឱកាសម៉ាន10ម៉ោងនេះអូនៅខ្វះហ្នឹងហើយ3នាទីទៀតអាត្មាភាពគួងនៅវត្តនន្មនីរាមហៅវត្តឋាននេះគឺអាត្មាភាពត្រូវការកសាងកុដិណាញាតិញោមអញ្ចឹងបើញាតិញោមមានទធាអីជ្រះថ្លាអីចង់ចូលរួមឧបត្ថម្ភចោមចូលរួមជួយកសាងដល់កុដិអាត្មាភាពញាតិញោមសូមអញ្ជើញទៅកុដិលេខ1ហ្នឹងទៅនៅវត្តឋានណាញាតិញោមវត្តនន្មនីរាមហៅវត្តឋានទៅកុដិលេខ1ស៊ូទៅគុណម្ចាស់បើសួតនឹងគុណម្ចាស់ច័ន្ទសផនអីចឹងទៅគេស្គាល់ហើយញាតិញោមហើយលេខទូរស័ព្ទនៅចុងកម្មវិធីហ្នឹងគឺគុណម្ចាស់ខាងអំពីរ៉ូទ័រហ្នឹងគឺដាក់ផ្សាយញាតិញោមលេខបើញាតិញោមមានចំណាប់អារម្មណ៍ចង់ជួយកសាងជួយអីញាតិញោមអាចទំនាក់ទំនងទៅឬមួយក៏អាត្មាអាចប្រកាសក៏បានដែរញាតិញោមហ្នឹងហើយគឺលេខ011 22 54 61ហ្នឹងហើយម្ដងទៀត011 22
5461ហ្នឹងហើយនិងមួយខ្សែទៀត012 5478 7883ហ្នឹងហើយ012 5478 7883ហ្នឹងហើយញាតិញោមចង់ជួយនៃការឧបត្ថម្ភឬមួយក៏ជួយនឹងការផ្សព្វផ្សាយពធអីអាចដំណាក់ដំណងតាមលេខហ្នឹងទៅហើយចង់ជួយកសាងកុដថ្មភាពអីញាតិញោមអញ្ជើញទៅឲ្យផ្ទាល់ឲ្យបានឃើញណាញាតិញោមហ្នឹងហើយហើយដូច្នេះឃើញថាថ្មភាពមានប៉ុណ្ណេះទៅចុះខ្ញុំបកណាថ្មភាពទាំងពីរព្រះអង្គគឺខ្ញុំបកណាថ្មភាពពិខុវិរិយៈធម្មបើសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសផននិងសូមចម្រើនពរលាចំពោះញាតិញោមតែប៉ុណ្ណេះឯងសូមអនុមោទនីអត់ថាណាស់ឡាយអាយអស់មកបាទ